អតីតស្វាមីរបស់អ្នកនាងអឹងចុងកៃបានព្រមតែពលពីយ៉ាងកំសត់បែបនេះនៅក្នុងថ្ងៃខုတ်កំណើតរបស់ប្រពន្ធក្រោយពេលដែលលាចាក់លោកតើដោយករណីប្លន់ដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងពេលកន្លងតើបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងកងស៊ីទទួលទ្របបញ្ចាំម្ញាដែលមានឈ្មោះថាអឹងចុងកៃដែលនៅមួយរយៈចុងក្រោយនេះ កំពុងតើធួឲ្យមានការចាប់អារម្មណ៍និងកំពុងតែមានការអាណិតអាសូរចំពោះនាងជាបន្តបន្តក្រោយពេលដែលនាងលាចាកលោកទៅដោយសារតែករណីប្លន់នៅក្នុងអាគិណាកាវលនៅក្នុងពេលកន្លងទៅនេះរហូតដល់មានការផ្ញើផ្អល់និងលើកឡើងផ្សេងៗគ្នាស្ទើរតែនឹកស្មានមិនដល់ចោលអីក៏ហ៊ានយ៉ាងនេះនៅក្នុងអាគិណាកាវលគឺជាកន្លែងដែលមានការយាមកាមត្រឹមត្រូវមានទាំងសន្តិសុខទាំងការពារទាំងក្នុង បៃត៍ជាមានករណីប្លន់ហើយរត់រួយដោយសវត្ថិភាពបែបនេះទៅវិញវាជារឿងមួយដ៏ហួសចិត្តបំផុតបៃត៍ជាកន្លែងដែលសវត្ថិភាពបំផុតคล้ายទៅជាកន្លែងដែលមានករណីប្លន់ឡើងក៏ក្រៅ នៅក្នុងពេលកន្លងទៅរហូតបណ្ដាលឲ្យជនដងគ្រោះបាត់បង់ជីវិតដោយមិនដឹងខ្លួនទៅបែបទៅនេះទៅវិញរហូតមកទុននឹងពេលបច្ចុប្បន្ននេះចំពោះជនមកកມັນទាន់ត្រូវបានសម្បត្តិការិយារកឃើញយកមកអនុវត្តតាមនីតិវិធីនៃច្បាប់ណឡាយទេដែលកំពុងតែរត់គេចខ្លួនបាត់ស្រមោលរីឯនារីជនដងគ្រោះក៏ត្រូវបានលាចាក់លោកនេះទៅបន្សល់ត្រឹមតែមានការសោកស្ដាយតែប៉ុណ្ណោះដូច្នោះកម្ពុជាមិត្តរបស់យើងរងចាំយូរ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតបើយងតតាមការបង្ហោះរបស់លោកចាន់សួរដែលត្រូវបានគេស្គាល់ថាជាអតីតស្វាមីរបស់អ្នកនាងអឹងចុងកាញ់បានលើកឡើងថាទីមួយហើយគឺជាការជួយចាប់បំផនសម្រាប់ជីវិតរបស់លោកនៅពេលដែលសមាជិក ក៏បានខាត់ខំស្វែងរកជំនង្កដើម្បីរៀបចំអនុវត្តតូតានតាមផ្លូវច្បាប់តាមនេះផងដែរដោយឡែកខ្ញុំនឹងក៏សូមឲ្យបងប្អូនប្រជាជនយើងបើសិនជាបានឃើញជននេះនៅក្នុងសកម្មភាពមួយនេះសូមជួយផ្តល់ព័ត៌មានដល់សមាជិកដែលនៅជិតលោកអ្នកបំផតឬក៏ផ្តល់ព័ត៌មានមកកាន់ខ្ញុំបានតាមរយៈលេខទូរស័ព្ទ070 63ដើមនិង73ដើមខ្ញុំនឹងជូនជាសក្ដិណនៅពេលដែលគាត់ខ្លួនបាន គឺបងប្អូននឹងទទួលនៅពេលដែលយោគមកទទួលទស្សនតាមផ្លូវច្បាប់សូមអូនត្រូវការសុខទេភពចរការងារដែលនៅសសល់ទុកឲ្យសមាជិកនឹងច្បាប់ដោះស្រាយចរសូមប្រលឹងអូនកុំវល់វល់ថែមទៀតនឹងខ្ញុំសូមអរគុណដល់ថ្នាក់ដឹកនាំដែលលោកបានយកចិត្តទុកដាក់នឹងជំរុញស្មារតីកងកម្លាំងនឹងក្នុងការស្វែងរកជຸດទិដ្ឋធម៌ឲ្យគ្រូសាស្ត្រខ្ញុំ យ៉ាងណាមិញអ្វីដែលកាន់តែធ្ងន់មកជនមានការសង្វិលចិត្តជាងនេះគឺកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2023កន្លងទៅនេះគឺត្រូវនឹងថ្ងៃខួបកំណើតរបស់អតីតអ្នកនាងអតីតភរជារីគឺអ្នកនាងអឹងចុងកាច់គេក៏បានឃើញលោកច័ន្ទសួរដែលជាអតីតស្វាមីបានទិញនំខេកដល់ធំមួយរួមជាមួយនឹងការដាក់នៅខាងមុខរូបថតអតីតប្រពន្ធមិនត្រឹមតែប៉ុណ្ណោះលោកថែមទាំង ពលပြាកយ៉ាងគំសត់ដូច្នេះថាថ្ងៃនេះគឺជាថ្ងៃខួបអនគឺបងគ្មានអីអ្វីនឹងគ្មានក្តីខ្លាចហានទទួលការពិនឧទេពេលនេះគឺមានតែផ្សែងធូបនឹងក៏ដូចជាបងជាមួយនឹងនំខេកហើយសម្រាប់ពួកយើងតែដោយឡែកគឺមានតែអង្គុយនិយាយតែម្នាក់ឯងគ្មានសម្លេងឆ្លៃឆ្លងដោយពីមុនទៀតនោះទេពេលនេះសုံបីតែនំខេកក៏មិនអាច លំចុំគ្នាបានទីដែរឲ្យតែឃើញមុខគឺសោកស្ងាត់ទប់ទឹកភ្នែកមិនជាប់ទេហើយហេតុអីបានជាពេលនេះមិនមែនជាបងតទៅវិញបងសុខចិត្តទទួលគ្រប់យ៉ាងចំណុអូនមិនរញរាទេប្រជាពលរដ្ឋខ្មែរយើងគឺចាំជួយអូនច្រើនណាគេចង់ឃើញនិងចង់មើលសមត្ថភាពនិងសមត្តកិច្ចគឺយកជន់ បង្កយើងមកផ្ដន់ទីតុះតាមផ្លូវច្បាប់យ៉ាងណាក៏ដោយយើងមានតែរងចាំមើលសមត្ថកិច្ចបន្តទៀតថាលោកនឹងចាប់ជនបង្កបានឬមិនបានដូចចំណពលរាភៀននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពរមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like